អល់192ទាំងតំណែងក្រុមមុខដឹកដល់ទីកណ្ដាលជំនឿសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមានខ្សែភាពយន្តថ្មីមួយរឿងទៀតឲ្យដែលមានចំណងជើងថា The Night Before Christmas ដែលខ្សែភាពយន្តនេះគឺជាខ្សែភាពយន្តបែបแฟนរំធត់ដំឡើងឡាយគឺមាននារីម្នាក់ឈ្មោះកញ្ញាខើតនីនាងតែងតែចេញមកផឹកកាហ្វេជារៀងរាល់យប់បន្ទាប់ពីមິດប្រុសរបស់នាងត្រូវបានគេតកសម្រាប់នាងតែងតែមានអារម្មណ៍ចម្លែកមួយរាល់ពេលដែលនាងឃើញលុកតានៅឯម្ដងម្ដង នឹងតែសម្បើសម្マイឃើញរូបភាពដល់គួយខ្លាចលោកជីមដែលជាឪពុករបស់ខើនេះក៏បានមកហៅខើនេះឲ្យទៅឡប់ទៅផ្ទះវិញព្រោះតែនាងបានលួចចេញពីផ្ទះអស់ជាច្រើនខែមកហើយតែនាងមិនព្រមនាងបានជាសុំឲ្យលោកជីមនឹងម្ដាយរបស់នាងមករស់នៅផ្ទះថ្មីជាមួយនាងវិញលោកជីមក៏យល់ព្រមហើយនាងក៏បានឲ្យអាស័យដ្ឋានថ្មីទៅឲ្យលោកជីមរួចលោកជីមគាត់ក៏បានចាក់ចេញទៅវិញបាត់ទៅ ពេលដែលគាត់កំពុងតែធ្វើដំណើរស្រាប់តែគាត់បានវ៉ាក់អឺជាមួយនឹងមនុស្សម្នាក់នៅលើដងផ្លូវបណ្ដាលឲ្យគាត់រេចង្កូតឡានទៅបុកនឹងគល់ឈើហើយបុរសដែលស្លៀកពាក់ដូចជាលោកតាណោះគេក៏បានព្យាយាមដេញតាមសម្រាប់គាត់គេចង់ដឹងពីទីតាំងរបស់គាត់នេះតែគាត់មិនប្រាប់ហើយគាត់ថែមទាំងបានលើកក្រដាស់អាស័យដ្ឋាននោះលើកចូលទៅក្នុងពូរបស់គាត់បាត់ទៀតបានធ្វើឲ្យបុរសនោះមានការខឹងសម្បារនឹងគាត់ជាខ្លាំងហើយក៏បានសម្រាប់លោកជាមចូលបាត់ទៅព្រឹកស្អែកឡើង នារី Natali ដែលជាភ្នាក់ងារ FBI នាងក៏បានចោះមកកន្លែងកើតហេតុនាងឃើញសាកសពនៅឆ្នាំកັບជាច្រើនពុតហើយតែនេះនៅមិនទាន់ប្រកាសទេថាតើអ្នកណាគឺជាឃាតករឲ្យពិតប្រាកដនាងបានឲ្យក្រុមប៉ូលីសប្រាប់ក្រុមគ្រូសាស្ត្រនិសອບថានេះគឺជាគ្រោះថ្នាក់ចរាចរណ៍ជាបណ្ដោះអសន្នសិនដើម្បីកុំឲ្យពួកគេមានការជ្រួលច្របល់ប៉ុន្មានថ្ងៃក្រោយមកឃាតករក៏បានទៅផ្ទះនារី Monica ដែលគាត់គឺជាគ្រូប៉ែតផ្នែកវេជ្ជសាស្ត្រតាមពិតឃាតករនោះមានឈ្មោះថា Nicolas គេធ្លាប់ជាអ្នកជំងឺនៅក្នុងបន្ទាយពេទ្យរបស់អ្នកស្រីតែបន្ទាប់ពីគេចេញពីបន្ទាយពេទ្យជំងឺរបស់គេក៏ចាប់ផ្ដើមរើឡើងហើយគេក៏បានសហការជាមួយនឹងនារីម្នាក់ទៀតឈ្មោះមីឆែលដែលនាងក៏ជាអ្នកជំងឺវិកលចរិតម្នាក់ដែរពួកគេបានតាមខ្លួនដោយជីតាណូអែលដើម្បីដាល់សងសឹកអ្នកដែលធ្លាប់ធ្វើបាបគេកាលពីមុនពីមុនមកគេបានសួរអ្នកស្រីម៉ូលីកាពីទីតាំងរបស់ខឹតនេះតែអ្នកស្រីមិនប្រាប់អញ្ចឹងគេក៏បានឡើងទៅលើផ្ទះសម្រាប់កូនស្រីរបស់គាត់នឹងមិត្តប្រុសរបស់នាងស្លាប់បាត់ទៅ នៅថ្ងៃស្អែកឡើងនៅស្រី Lucy និង Jennifer ដែលត្រូវជាប្រពន្ធនឹងកូនរបស់ Nicolas ពួកនាងបានចង់ទៅចូលរួមពិធីបុណ្យសពរបស់លោកជីមតែក៏ត្រូវលោក Jack ដែលជាភ្នាក់ងារ FBI បានទៅទទួលពួកនាងដើម្បីការពីសវត្ថិភាពគាត់បានប្រាប់ថា Nicolas គឺជាកេតកោបន្ទាប់ពីក្រមប៉ូលីសបានរកឃើញពីដំរីមួយចំនួនហើយពេលនេះគេកំពុងតែតាមរកពួកនាងពេលកំពុងតែប្រប់ពិធីបុណ្យសព Michael ដែលជាដៃគូរបស់ Nicolas នាងក៏បានទៅចូលរួម អ៊ីចឹងក្រមប៉ូលីសក៏ចេញទៅចាប់នាងភ្លៀមតែក៏មានឡានមួយគ្រឿងបានបើករត់គេចយ៉ាងរហ័សណាតាលីសង្ស័យថាឡាននោះគឺជាឡានរបស់នីកូឡាស្ក៏ចេញប្រតិបត្តិការដេញតាមចាប់តែពេលដែលចាប់ឡានបានហើយនៅក្នុងឡានមិនមែនជានីកូឡាស្នោះទេបែរជាអ្នកស្រីម៉ូនីកាទៅវិញអ្នកស្រីត្រូវបាននីកូឡាស្ដាក់ខ្នោះជាប់នឹងចង្កូតឡានហើយបញ្ជាឲ្យអ្នកស្រីធ្វើបែបនេះពេលក្រុមគ្នាចេញពីព្រះវិហារអ Nicolas ក៏បានទៅសងសឹកជាមួយលោកអ៊ឺដែលគាត់ធ្លាប់បំពេញលើមីឆែលពេលដែលនាងនៅសម្រាកនៅមន្ទីរពេទ្យបន្ទាប់ពីដឹងថាចាញ់បោកលីកូឡាណាតាលីក៏ប្រញាប់ត្រឡប់ទៅព្រះវិហារវិញតែលោកអ៊ឺត្រូវបាននីកូឡាសម្លាប់ចោលបាត់ទៅហើយហើយណាតាលីនាងក៏បានទៅសួរនាំមីឆែលនៅក្នុងគុកណាតាលីឆ្ងល់ថាហេតុអីបានជានាងនិងនីកូឡាចូលចិតពាក់សម្លៀកបំពាក់តាមនុអែលម្ល៉េះមីឆែលឆ្លើយថាថ្ងៃបុណ្យនុអែលគឺជាថ្ងៃល្អបំផុត ជាថ្ងៃដែលក្រុមគ្រួសារបានជួបជុំគ្នាហើយ نيك ូឡានៅសម្រាប់មនុស្សអាក្រក់ទាំងអស់ឲ្យពួកគេទៅជួបជុំគ្នានៅឋានរ獄ថ្ងៃស្អែកឡើងណាតាលីក៏បានទៅមន្ទីរពេទ្យដែលលោក نيك ូឡាធ្លាប់ទៅព្យាបាលនិងទ្រោះបានសម្រាប់មនុស្សអស់ជាច្រើនអ្នកថែមទៀតផងពេលនោះនាងក៏បានជួបនឹងបងរស់ម្នាក់ឈ្មោះលោក كلا យតុនគាត់បានប្រាប់ថាមន្ទីរពេទ្យនេះបានបិទទ្វារទៅហើយបន្ទាប់ពីមានរឿងកេរ្តិកម្មណាតាលីមិនបានផ្ដោតទៅលើរឿងមន្ទីរពេទ្យនោះទេគឺនាងបានផ្ដោតរឿងសំខាន់ទៅលើគាត់ អ្នកបានសុខគាត់ថាតតពេលដែលគាត់បម្រើការនៅក្នុងមន្ទីរពេទ្យនេះគាត់ធ្លាប់បានធ្វើបាប نيك ូឡាស់និងមីឆែលដែរឬទេគាត់ថាធ្លាប់តែគាត់ធ្វើតាមបញ្ជារបស់លោកធំតែប៉ុណ្ណោះហើយគាត់ក៏បានសម្ដែងការសោកស្ដាយចំពោះការស្លាប់របស់លោកជីមផងដែរបានធ្វើឲ្យណាតាលីមានការងើឆ្ងល់ជាខ្លាំងតែកែនេះបានជាគាត់ស្គាល់លោកជីមគាត់ក៏បានឆ្លើយប្រាប់ថាលោកជីមគាត់ធ្លាប់ធ្វើការនៅទីនេះជាមួយនឹងគាត់យប់ឡើងពេលដែលលោកកាយតនកំពុងតែដើរមើលអាគារ តាប់តែ نيك ូឡាស់បានលួចវាយប្រហារគាត់ពីក្រោយខ្នងគេបានយកខ្សែភ្លើងទៅអុសកោរបស់គាត់ដូចជាសត្វធៀតហើយបានចងជួរកោរបស់គាត់ស្លាប់បាត់បង់ជីវិតបាត់ទៅប្រក្សាយឡាងណាតាលីក៏បានមកដល់កន្លែងកើតហេតុនាងបានឃើញរូបថតជាច្រើនដែល نيك ូឡាស់បានបិទទុកនៅលើជញ្ជាំងនាងក៏បានឲ្យលោកចេកចាត់ក្រុមការងារត្រួតពិនិត្យលើរូបថតទាំងអស់នោះពិសេសគឺជាលន្លោះប្រហោងដែលមិនបានបិទរូបថត ពេលទៅដល់តោប៉ូលីសវិញលោកចែកក៏បានចុះទៅសួរនាំមីឆែលនៅក្នុងគុកនាងបាននិយាយថានាងមិនស្គួតប្រាប់ពីគម្រោងការរបស់នីកូឡាទៅប៉ូលីសនោះទេនាងបានលេបផ្លែឡាមួយចូលទៅក្នុងពោះរបស់នាងទៅហើយបន្តិចទៀតនាងនឹងស្លាប់ប៉ូលីសនឹងបាត់បង់មុខសញ្ញាទាំងអស់ដោយសារមីឆែលមានជំងឺវិកលចរិតគាត់គិតថាប្រហែលជានាងអាចលេបផ្លែឡាមួយចូលទៅក្នុងពោះរបស់នាងហើយមើលទៅអញ្ចឹងគាត់ក៏បានចាត់ក្រុមការងារឲ្យបញ្ជូននាងទៅមន្ទីរពេទ្យប៉េជីឡានបានព ចាប់តែមានឡានមួយគ្រឿងបាននៅពាំងផ្លូវរបស់ពួកគេ Natali ក៏បានទូរស័ព្ទឲ្យពួកគេបំបុកឡាននោះបន្តដំណើរទៅមុខទៀតតែពួកគេមិនព្រមពួកគេចង់ជោះទៅមើលសិនស្រាប់តែរំពេចនោះ Nicolas ក៏បានបញ្ជូនខ្លួនឡើងចេះបានការប្រមូលដ ாம் ឈើមកលើឡានរបស់ប៉ូលីសទីបំផុតប៉ូលីសក៏ត្រូវបាន Nicolas និង Michel សម្លាប់ទាំងអស់នៅថ្ងៃបន្ទាប់ពួកគេទាំងពីរនាក់ក៏បានទៅក្រុមហ៊ុនមួយដែលជាក្រុមហ៊ុនគ្រប់គ្រងប្រព័ន្ធសុខភាពអ្នកជំងឺផ្លូវចិត្តគ្រាន់តែចូលទៅដល់ភ្លាម نيكول ាស់ក៏បានចូលទៅកាត់ដល់ប្អូនតូចរបស់បុរោះម្នាក់។នឹងបានសំឡាប់លោកផូលដែលជាប្រធានក្រុមហ៊ុនឲ្យតើអ្នកណាជាប់ពាក់ពាន់គឺសំឡាប់ទាំងអស់ព្រោះក្រុមហ៊ុននេះគឺជាអ្នកផ្ដើមកំណត់ឲ្យធ្វើទៅរនកម្មទៅលើអ្នកជំងឺផ្លូវចិត្តហើយចុងក្រោយគឺមានតើនារីម្នាក់បន្ណោះដែលមិនជាប់ពាក់ពាន់ត្រូវបានលោកនីកូឡាស់ដោះលែងឲ្យរួចមានជីវិតវិញបន្ទាប់ពីបានពិនិត្យមើលរូបថតលើជាជាងយ៉ាងល្អល្អអន។ នោះចက်ក៏រកឃើញថារូបថតនេះបានបង្កប់នៅតារាងឈ្មោះអ្នកដែលនីកូឡាត្រូវសម្លាប់ជាបន្តហើយអ្នកបន្តនោះគឺលោកថាំលោកពូរបស់ខឺឌីស្របពេលនោះដែរខឺឌីក៏បាននាំជេនីហ្វឺកូនស្រីរបស់នីកូឡាទៅសູ່សោកតក់លោកថាំនៅឯបន្ទទី8តាមពិតនេះជាល្បិចរបស់ខឺឌីសោះនាងបានបញ្ឆោតជេនីហ្វឺឲ្យមកជួបលោកនីកូឡាដើម្បីដោះដូរគ្នាជាមួយនឹងលោកថាំលោកពូរបស់នាងទោះបីជានីកូឡាមានចម្ងល់វិការចិត្តរឹកមែន តែគេស្រឡាញ់កូនស្រីរបស់គេណាស់តែគេនៅមិនទាន់ដឹងទេថាគេកំពុងតែជាប់បន្ទាក់កូនស្រីរបស់ខ្លួនឯងពួកនាងបានសម្ដាយតែខោនមួយនេះគឺដើម្បីឲ្យនីកូឡាបង្ខំខ្លួនតែបំណោះចេនីវើថាឪពុកនាងស្រឡាញ់តែនាងក៏មិនចង់ឲ្យឪពុករបស់នាងបន្តធ្វើអំពើបាបបែបនេះដែរហើយរឿងដែរមិនគួរឲ្យជឿមួយទៀតនោះគឺថាពួកនាងក៏ចាញ់បោកនីកូឡាដូចគ្នាព្រោះ thom ត្រូវបានមីឆែលចេញទៅតាមសំឡាប់គាត់ចោលបាត់ទៅហើយណាតាលីក៏បានមកដល់ Jennifer ចង់បានសម្ឡេងសម្បុករបស់នាងតែក៏ត្រូវ Natali Ham ទៅចូលទៅដល់ក្នុងគុក Nicolas បាននិយាយទៅកាន់ Natali ថានាងនឹងសោកស្ដាយដែលមិនឲ្យកូនស្រីរបស់គាត់សម្រាប់គាត់ចោល Natali ថានាងគ្មានអីគួរឲ្យសោកស្ដាយនោះទេព្រោះពេលនេះលោកបានចាញ់ហើយតែ Nicolas ថាអ្នកដែលចាញ់នោះមិនមែនជាគេទេគឺជានាង បាទសូមអរគុណ App America 2តំណែងរបមុំជាមួយនៅតម្លៃពិសេសនៅក្នុង App America 2ធ្វើការដូចជញ្ជូនដែលឥតគិតថ្លៃ25ខែក្រុងព្រោះតំណែងដែលមិនបិង្ចិតអាចធ្វើការបដងរៀបបានអានអិនស្ត ால் ឥឡូវនេះបាន